អូនប្រុសម្នាក់នេះគឺរលាកសួតធ្ងន់ធ្ងរតែម្ដងហើយមិនថែមតែប៉ុណ្ណោះមានការក្អកចេញឈាមហើយនៅពេលដែលគាត់ slash ចេញមកគឺដោយឈាមទាំងដុំតែម្ដងក៏ដោយសារតែការប្រើប្រាស់នៅបារី electronic នឹងឯងចំពោះនៅក្នុង account របស់បងប្រុសបាននិយាយថាផ្អាកខ្លះទៅការប្រើប្រាស់បារី electronic ខ្ញុំជាបងម្ចាស់ account ចង់ប្រាប់បងប្អូនគ្រប់គ្នាថាដកខ្លួនទៅប្រយ័ត្នស្ដាយក្រោយបងខ្ញុំម្ចាស់ account រលាកសួតធ្ងន់ធ្ងរអកមកចេញ slash ដោយឈាមដុំមកព្រោះតែញ៉ាំមីកំប៉ុងមីគោកនិងទឹកផ្អែមឲ្យមែនទៅចំពោះការប្រើប្រាស់បារី electronic មីកំប៉ុងទឹកផ្អែមខ្ញុំបានចែកចាយច្រើនមកហើយប៉ុន្តែដូចជាមិនសូវជាមានបងប្អូនចាប់អារម្មណ៍ប្រមាណទេក៏ប៉ុន្តែបើសិនជារឿងអត់ប្រយោជន៍ដូចជាការតាមដានរឿងអ្នកដតីដែលបែកបាក់គ្រួសារឬក៏ជេរបន្តិចគ្នាហ្នឹងគឺបងប្អូនស៊ីឲ្យដាច់ចោលតែម្ដងមិនជាការនិយាយដើម្បី attention នៃការ like share អីទេខ្ញុំនិយាយនេះគឺចង់ឲ្យបងប្អូនទាំងគ្នាគឺទទួលបានជាមួយនឹងអត្ថប្រយោជន៍នៅពេលដែលបងប្អូនទាំងគ្នាប្រើប្រាស់បណ្ដាញសង្គមមានន័យថានៅពេលដែលបងប្អូនប្រើប្រាស់បណ្ដាញសង្គមគឺសុំឲ្យខ្លួនឯងនឹងមានប្រយោជន៍ទទួលបានជាមួយនឹងព័ត៌មានល្អហើយអត្ថបទល្អនៃការអប់រំអីចឹងទៅសម្រាប់ប្រើប្រាស់នៅក្នុងខ្លួនឯងចឹងទៅអញ្ចឹងអីដែលខ្ញុំនិយាយហ្នឹងគឺមានន័យថាសម្រាប់បងប្អូនខ្លះគឺគាត់អត់សូវជាខ្វាយខ្វល់បំណតាក់ទងជាមួយនឹងការដែលគេចែកចាយរឿងដែលមានប្រយោជន៍ប្រមាណនេះឧទាហរណ៍ដែលខ្ញុំចែកចាយរឿងតាក់ទងជាមួយនឹងផលវិបាកនៃការជក់ web ក៏ដូចជាការញ៉ាំទឹកផ្អែមអញ្ចឹងតែ like មិន like ផងតែ share មិន share ផងតែ view ឃើញឲ្យអូសចោលមកអញ្ចឹងពួកគាត់អត់បានទទួលចំណេះដឹងអំពីបញ្ហាសុខភាពនឹងទេនៅពេលដែលពួកគាត់មានកូនឬក៏ប្អូនរបស់ពួកគាត់អត់ដឹងថាគួរអប់រំកូននឹងដោយរបៀបណាហើយជាពិសេសប្អូនក្មេងៗជាដើមដូចជាប្អូនប្រុសម្នាក់នេះជាដើមគាត់ក្មេងខ្លាំងមែនតើហើយខ្ញុំមើលទៅគាត់ខ្ចីខ្លាំងមែនតើបងប្អូនទាំងគ្នាយើងសាកសម័យមើលបច្ចុប្បន្ននេះយើងកំពុងតែតោកយ៉ាខ្លាំងណាយើងហូរលុយខ្វះមុខក្រោយអញ្ចឹងទៅហើយថែមទាំងយើងឈឺធ្ងន់ទៀតយើងពិបាកអញ្ចឹងទៀតបងប្អូនទាំងគ្នាសាកសម័យមើលយើងពិបាកប៉ុណ្ណាដូចខ្ញុំឃើញเพจមួយដែលគេបានផុសថាបច្ចុប្បន្ននេះគឺយើងធ្វើការហត់ហើយស្រាប់តែល្ងាចមកគឺយើងត្រូវញ៉ាំស្រាចាស់មិនតិចគឺយើងត្រូវលក់ដីលក់ធ្លីលក់ផ្ទះស្វ័យដើម្បីមើលជំងឺហើយបញ្ហាខ្លះវាមិនអាចនឹងត្រឡប់ក្រោយទៀតគឺវាមានតែបញ្ហាមួយគឺស្លាប់ដូច្នេះហើយបានជាខ្ញុំប្រាប់ថាការចែករំលែករបស់ខ្ញុំមិនមែនដើម្បី attention នៃការចង់បាន like view share នឹងទេខ្ញុំយល់ថានឹងវាជារឿងមួយដ៏ធំសម្រាប់អ្នកដែលគាត់ផលិតមាតិកាប៉ុន្តែសម្រាប់ខ្ញុំហើយដែលខ្ញុំគិតសំខាន់ថាតើអត្ថបទដែលខ្ញុំចែកចាយដល់កាន់បងប្អូនទាំងអស់គ្នានឹងតើបងប្អូនទាំងគ្នាទទួលបានអីអំពីវីដេអូរបស់ខ្ញុំនឹងគឺជាអ្វីដែលខ្ញុំគិតជាទីបំផុតខ្ញុំគ្រាន់តែចង់ឲ្យបងប្អូនទាំងគ្នាទទួលបានអត្ថប្រយោជន៍សុខភាពក៏ដូចជាចំណេះដឹងអីមួយឬក៏ព័ត៌មានជាក់លាក់ណាមួយដែលខ្ញុំបានចែករំលែកតាមរយៈវីដេអូរបស់ខ្ញុំតែប៉ុណ្្នឹងឯងអញ្ចឹងបងប្អូនទាំងគ្នានៅពេលដែលគេចែករំលែកបងប្អូនទាំងគ្នាគួរតែស្ដាប់បន្តិចទៅហើយបើសិនជាបងប្អូនមានកូនឬក៏មានប្អូនបងប្អូនទាំងគ្នាអាចអប់រំពួកគាត់បានហើយមួយទៀតសម្រាប់បងប្អូនខ្ញុំគិតថាបើសិនជាបងប្អូនគួរតែផ្ដាច់បានក៏ផ្ដាច់ទៅឲ្យមែនទែនទៅគឺគ្រឿងកំប៉ុងក៏ដូចជាមីអីហ្នឹងវាប៉ះពាល់ទៅដល់សុខភាពរបស់យើងខ្លាំងហើយរួមផ្សំជាមួយនឹងបារី electronic ដែលយើងកំពុងតែបើកវារាល់ថ្ងៃយើងកុំគិតថាឡូយើងកុំគិតថាអីយើងគិតមកវិញថាតើអ្វីដែលយើងកំពុងតែធ្វើហ្នឹងវាអាចនឹងប៉ះពាល់ទៅដល់សុខភាពរបស់យើងធ្ងន់ធ្ងរដែរឬអត់ហើយមួយទៀតវាអាចនឹងនាំឲ្យជីវិតរបស់យើងនឹងទទួលបានជាមួយនឹងសុខភាពល្អនៅពេលដែលយើងប្រើប្រាស់របស់ទាំងអស់នោះដែរឬអត់យើងក៏លេចមកមើលប្អូនប្រុសម្នាក់ហ្នឹងដឹងហើយថាគាត់ពិបាកមិនហើយគាត់ប្រឈមជាមួយនឹងបញ្ហាគេខ្លះនៅពេលដែលគ្រោះថ្នាក់ដោយសារតែរបស់ដែលគាត់ប្រើប្រាស់ក៏ដូចជាគាត់ទទួលទានហ្នឹងអរគុណសម្រាប់ការទស្សនាវីដេអូមួយនេះហើយសម្រាប់បងប្អូនដែលកំពុងតែមានបញ្ហាពិបាករំលាយអាហារឡើងគីឡូលើជាតិស្ករក៏ដូចជាបញ្ហាគ្រោះក្នុងនំរងនោមខ្ញុំមានផលិតផលមួយដែលជាផលិតផលរបស់សហរដ្ឋអាមេរិកគឺទឹកខ្មេះប៉ោមតែម្ដងតម្លៃសមរម្យបងប្អូនទាំងគ្នាក៏ជាផលិតផលរបស់សហរដ្ឋអាមេរិកហើយចំពោះការបញ្ជាទិញឥឡូវនេះគឺបងប្អូននឹងទទួលបានសេវាកម្មដឹកដោយ free តែម្ដងមិនថាខេត្តឬក៏ភ្នំពេញទេហើយចុងក្រោយជូនពរបងប្រុសឲ្យបានជាសះស្បើយអំពីជំងឺដែលបងប្រុសកំពុងតែជួបផងដែរអរគុណសម្រាប់ការ share topic មួយនេះព្រះអង្គប្រទានពរ